ខ្ញុំបាទអញ្ញាតជំរាបសួរបងប្អូនពុកម៉ែលោកតាយាយលោកពូមីងបាទដែលកំពុងតែស្វែងរកប្រភេទឡានលក្ខណៈជិះគ្រួសារប្រភេទឡានចូលចំការប្រភេទឡានចូលព្រៃបងប្អូនបាទមកដល់ហើយបងប្អូនណាបាទថ្ងៃនេះសុខានឹងពំនាំប្រភេទឡានមួយគ្រឿងដើម្បីតជីវិតទូឡាយចែកជូនបងប្អូនពុកម៉ែលោកតាយាយលោកពូមីងតែនៅតាមបណ្ដាខេត្តឬមួយនៅតាមរាជធានីភ្នំពេញនិងតំបន់ផ្សេងទៀតបាទមុននឹងខ្ញុំលំអត់ខ្ញុំក៏សែនអំណរអគុណដល់បងប្អូនពុកម៉ែលោកតាយាយលោកពូមីងនិងនៅលេងបណ្ដាញ YouTube បែបបានចំណាយពេលនឹងការតាមដានជារៀងរាល់ពេលឡាជាមួយនឹងសុខាបងប្អូនណាបាទខ្ញុំលំអិតបន្តិចពីប្រភេទឡានមួយគ្រឿងបងប្អូនណាបាទឡានមួយគ្រឿងគឺប្រភេទឡានមកToyota Tacoma ឆ្នាំ95បងប្អូនណាបាទអាខ្ពស់បងប្អូនបាទឡាននេះប្រភេទឡានខ្ពស់បងប្អូនណាបាទឆ្នាំ95ម៉ាស៊ីន4លេខដៃកាពីតាប៉ុង2បងប្អូនបាទអូតូកាពីតាប៉ុង2លេខដៃបាទស្រស់ស្អាតមែនទែនពណ៌ខ្មៅឯកសារគ្រប់ទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាទេបងប្អូនបាទឡាននេះនិយាយទៅប្រភេទឡានខ្ពស់បងប្អូនណាបាទប្រភេទឡានចូលព្រៃប្រភេទឡានចាស់ចូលចំការបងប្អូនចាប់អារម្មណ៍បងប្អូនតាក់ទងបងប្អូនណាបាទតាមលេខទូរស័ព្ទនៅក្រោមវីដេអូរបស់ខ្ញុំឬមួយមកធ្វើតេស្តដល់កន្លែងណាផ្ទាល់ក៏បានដែរបងប្អូនបាទនៅខាងរាជធានីភ្នំពេញបងប្អូនណាបាទឡាននេះនិយាយសក្តានុពលវានៅបានប្រហែលជា60%បងប្អូនណាបាទប៉ុនគ្រាន់តែខ្ញុំរៀបចំជូនបងប្អូនពុកម៉ែឲ្យបងប្អូនណាបាទស្រស់ស្អាតមែនតើប្រភេទឡានដឹកប្រភេទឡានចូលចំការប្រភេទឡានឡើងភ្នំបងប្អូនបាទស្រស់ស្អាតមែនតើទៅលេខដៃបងប្អូនណាអូតូកាពីតាប៉ុង2បងប្អូនបាទសបកកង់ឡើងធំហើយបងប្អូនណាបាទឡាននេះនិយាយទៅប្រវត្តិមានឡានបុកឡានប៉ាទេនៅស្អាតទាំងអស់បងប្អូនណាបាទស្អាតមែនតើបងប្អូនណាប្រភេទឡានខ្ពស់បាទឥឡូវបងប្អូនកលេចមើលខាងក្រោមខ្ញុំនឹងតតលំអិតខាងក្រោមដើម្បីឲ្យបងប្អូនផងម៉ែមើលបានច្បាស់ជាបន្តទៀតណាបាទនេះបងប្អូនប៉ាតវាខាងក្រោមបងប្អូនណាបាទវាស្រស់ស្អាតមែនតើអត់មានឡានកាត់តងឡានដូរពណ៌ទេនៅឯមែនតើបាទសាច់ដៃនៅស្អាតទាំងអស់បងប្អូនណាបាទស្អាតមែនតើបាទសាក់ស៊ីសាក់អីនៅស្អាតអត់មានពុកមានធ្លុះមានធ្លាយទេនៅឯមែនតើបាទឡាននេះនិយាយទៅពាក់ផ្លាកលេខរបស់វាកំពង់ចាម 1282បងប្អូនណាបាទខាងខេត្តកំពង់ចាមបាទឥឡូវបងប្អូនកលេចមើលខាងលុកខាងក្នុងបងប្អូនណាបាទនេះបងប្អូនខាងក្នុងវាបងប្អូនណាបាទខាងក្នុងវាស្រស់ស្អាតមែនទែនបាទលេខដៃបងប្អូនបាទលេខដៃបាទលេខដៃអូតូកាពីតាប៉ុង2បងប្អូនបាទកាពីតាប៉ុង2បាទបងប្អូនណាបាទកាពីតាប៉ុង2បាទផ្នែកជញ្ជាំងជ័រខាងក្នុងស្រស់ស្អាតទាំងអស់មានខ្វះខាតចំណុចត្រង់ណាទេបងប្អូនណាបាទនៅឯមែនតើបាទជាមួយនឹងផ្នែកជញ្ជាំងជ័រអញ្ចឹងនៅស្អាតទាំងអស់មានខ្វះខាតទេបាទស្អាតមែនតើហើយខាងត្រង់វាខាងក្រៅក៏នឹងឯមដែរអត់តន់មានបាក់បែកធ្លុះធ្លេសកិច្ចកើទេបងប្អូននៅឯមែនតើអត់ព្រៀតឡានដឹកបាទព្រៀតឡានដឹកបាទបងប្អូនកន្លែងមើលខាងប្លុកសិនជាមួយខ្ញុំជាបន្តទៀតបងប្អូនណា
បាទបងប្អូនបាទលោកវាខាងមុខហ្នឹងបាទឆ្នាំនេះនឹងស្អាតទាំងអស់មានខ្វះខាតចំណុចទាំងណាទេនៅអែមទាំងអស់បងប្អូនណាស្អាតមែនតើឆ្នាំបាទបាទជាមួយនឹងគ្រឿងជ័រខាងក្នុងក៏នឹងស្អាតដែរបងប្អូនបាទអត់ទាន់មានបាក់បែកឡើយប្រេះស្រាំទេនៅស្អាតទាំងអស់បងប្អូនណាបាទម៉ាស៊ីន4បាទនេះបងប្អូនម៉ាស៊ីន4បាទជាមួយនឹងគូលបងគូលទឹកនៅស្អាតទាំងអស់អត់ទាន់មានបែកកាវបាក់បែកទេនៅស្អាតទាំងអស់ជុំបាទរស់ស្អាតមែនបាទបាទហើយបងប្អូនពុកម៉ែលោកតាយើងពូនមីងដែលលេងនៅក្នុងបណ្ដាញ YouTube បងប្អូនណាកុំភ្លេចជួយចុចកន្លែងជីវឬមួយកន្លែងកណ្ដឹងកន្លែង Subscribe ដើម្បីផ្ដល់ព័ត៌មានបានឃើញឡានថ្មីជាបន្តទៀតពី Channel ខ្ញុំបាទបងប្អូនបាទហើយតម្លៃរបស់វាខ្ញុំនឹងតតវីដេអូបញ្ចប់ខ្ញុំនឹងដាក់តម្លៃតាមក្រោយបាទដាក់តម្លៃតាមក្រោយហើយបាទខ្ញុំនិយាយលើលុបខុសឆ្គងការណាមួយសូមបងប្អូនពុកម៉ែលោកតាយាយលពូនមីងបាទសូមខន្តីអភ័យទោសដល់រូបខ្ញុំផងបាទសូមអរគុណនិងសូមជម្រាបលា